ជំរាបសួរអ្នកស្រីវិជ្ជបណ្ឌិតចាមុននឹងផ្ដើមនិយាយអំពីរបៀបជួយបង្កកំណត់កូននាងខ្ញុំសូមអនុញ្ញាតជម្រាបសួរថាការដែលប្តីប្រពន្ធគ្មានកូនមិនអាចបង្កកំណត់កូនបានបញ្ហានេះមានពាក់ព័ន្ធទៅនឹងកត្តាពូជដែរឬទេកត្តាពូជអាចតកតងដែរបងប៉ុន្តែមានផលវិបាកមួយចំនួនដែលយើងអាចរកឃើញថាមានមូលហេតុមកពីខាងស្រីនិងខាងបុរសណាបងចាមានជំងឺមួយចំនួនដែលគាត់ពិបាកនឹងមានកូនដែលតកតងនឹងពូជប៉ុន្តែមានជំងឺមួយចំនួនទៀតដែលអត់មានតកតងនឹងឬគាត់ទេចាតែជំងឺនោះគឺជាជំងឺអ្វីខ្លះទៅដែលធ្វើឲ្យគាត់អត់មានកូនហ្នឹងដូចជាខាងបុរសវិញគាត់មានជំងឺតពូជមួយគេហៅមីកូវីស៊ីដូទាំងស្រីទាំងបុរសគាត់អាចធ្វើឲ្យប្រដាប់បន្តពូជរបស់គាត់ហ្នឹងផលិតមួយឈ្មោះរបស់គាត់នឹងខ្សោយដល់ពេលអញ្ចឹងគាត់មិនអាចមានលទ្ធភាពមានកូនតាមធម្មជាតិបានទេចាហើយចុះអ្នកខ្លះទៀតគេបានចោទប្រកាន់ថាការប្រើប្រាស់ថ្នាំពន្យាកំណើតគឺជាប្រភពនាំឲ្យអត់កូនតែអ្នកស្រីយល់យ៉ាងម៉េចដែរចំពោះបញ្ហានេះទៅមិនមែនទេជួនកាលទៅគាត់មានបញ្ហាថាគាត់អត់មានកូនតាំងពីមុនមកដល់ពេលគាត់ប្រើថ្នាំពន្យាកំណើតទៅដល់ពេលគាត់ចង់បានកូនតែអត់មានន័យថាគាត់មានបញ្ហាពីមុននឹងការប្រើថ្នាំហ្នឹងហើយថ្នាំពន្យាកំណើតតែបន្ទាប់ពីឈប់វេកខែទី1ឬខែទី2ទៅគាត់អាចមានកូនបានហើយចាប់ពី3ខែតាមខ្លះ3ខែទៅ6ខែគាត់អាចមានកូនតាមធម្មជាតិវិញដោយមិនបាច់ធ្វើអ្វីទាំងអស់ណាបងបើមិនជាគាត់អត់មានបញ្ហាពីមុននៃការថ្នាំចាចុះទៅចំពោះមនុស្សធាត់និងមនុស្សដែលចេះតែឡើងទម្ងន់ជារៀងរាល់ថ្ងៃគេថាពួកគាត់មានសំណាងតិចតួចណានឹងអាចមានកូនតើមានដែរឬទេចាអានោះពិតប្រាកដទេបើមិនជាគាត់បង្ខាំងស្រីដែលគាត់មានជំងឺមួយយ៉ាងហ្នឹងគេហៅថាសោមពងមានជីវិតនេះរបស់គាត់ហ្នឹងវាមានពងច្រើនពេកណាភាសាកប្រាំគេថា syndrome over polycystic ចាអាហ្នឹងគាត់អាចធ្វើឲ្យគាត់មានបញ្ចេញអុកម៉ូនច្រើនហើយធ្វើឲ្យគាត់ឡើងគីឡូហើយនឹងរដូវគាត់អត់ទៀងទេហើយនឹងពិបាកមានកូននឹងតែម្ដងចុះបើមនុស្សប្រុសធាត់វិញចាភាគច្រើនមនុស្សប្រុសគាត់ធាត់ដូចជាមិនមានបញ្ហាអីសម្រាប់ការបន្តពូជនឹងដែរចាចុះបើរបស់បើទៅជាចឹងវិញគាត់អាចធាត់ដោយសារមូលហេតុគាត់មកពីមានជំងឺទឹកនោមផ្អែមឬក៏ជំងឺអីផ្សេងនឹងអាចប៉ះពាល់ទៅដល់ការបន្តពូជរបស់គាត់វិញចាតែមានជំងឺអ្វីខ្លះឲ្យប្រកបទៅដែលតាក់ទងនឹងធ្វើឲ្យប៉ះពាល់ដល់ការបន្តពូជនេះវាមានបើខាងស្រីយើងមានច្រើនប្រភេទណាបងបើខាងប្រុសមានក៏មានមូលហេតុច្រើនប្រភេទទៅតាមបរិសុទ្ធនិងស្ត្រីមួយចំនួនណាចាដូចជាស្ត្រីខ្លះគាត់មានជីវិតនេះគាត់ធ្លាក់មកអត់ទៀងទាត់ទេមានន័យថាជួនកាលគាត់រដូវគាត់អត់ទៀងអញ្ចឹងត្រូវមានជីវិតនេះគាត់វាពិបាកនឹងធ្លាក់មកដើម្បីបង្កកំណើតណាបងចាមួយទៀតអាចមកពីដៃស្បូនរបស់គាត់នឹងខុសធម្មតាអាចមកពីបងរបស់គាត់នឹងអាចមានដុសសាច់ឬក៏មានអីអញ្ចឹងទៅធ្វើឲ្យកូននឹងពេលបង្កកំណើតហើយវាចាក់លេងនៅក្នុងស្បូនវិញអត់បានហើយមួយទៀតមាត់ស្បូនរបស់គាត់ឧទាហរណ៍មាត់ស្បូនរបស់គាត់នឹងមានបញ្ហាដូចជាបឋមបោដែលចេញពីមាត់ស្បូននឹងវាអត់គ្រប់គ្រាន់ឬក៏វាស្អិតពេកអីអញ្ចឹងទៅធ្វើឲ្យជីវិតឈ្មោះវាពិបាកហើយទៅជួបនៃជីវិតនេះតាមមួយទៀតកត្តាអុកម៉ូនគាត់អាចមានដុំមួយនឹងខួរក្បាលឬក៏បញ្ហាអីមួយនៅកន្លែងខួរក្បាលនេះធ្វើឲ្យបញ្ចេញសារធាតុមួយយ៉ាងនេះគេហៅអុកម៉ូនសូឡាទីនធ្វើឲ្យអាពុកសូឡាទីនឡើងខ្ពស់ខ្លាំងកាលណាវាឡើងខ្ពស់ខ្លាំងវាធ្វើឲ្យមានជីវិតនេះយើងទុំមិនល្អទេឬក៏មិនទុំតែម្ដងឬក៏រដូវគាត់អត់ទៀងធ្វើឲ្យការកកំណើតហ្នឹងអត់បានសម្រេចទេតាមមកពីបរិសុទ្ធវិញអាចមកពីនៃជីវិតឈ្មោះហ្នឹងខ្សោយពេកគាត់ចេញច្រើនមានចំនួនគ្រប់គ្រាន់ប៉ុន្តែភាពចលនាលឿនរបស់វាហ្នឹងវាយឺតទៅវាអត់លឿនអត់រហ័សរហួនអត់ active ទេវាខ្សោយចាមួយទៀតគាត់អាចត្រឹមតែចេញមកពីចំនួនតិចពេកឬក៏មួយទៀតគាត់រូបរាងនោះខុសធម្មតាច្រើនពេកខុសធម្មតាយ៉ាងម៉េចទៅចាខុសធម្មតាចង់និយាយថាមានក្បាលវានោះវាអត់ត្រូវតាមស្តង់ដារក្បាលនោះធំពេកទូពេកអីចឹងទៅឬក៏កន្ទុយរបស់វានោះវាខ្លីពេកវាប្រហែលជា2ឬក៏វារមូលចូលគ្នាឬក៏គាត់ធ្លាប់កើតជំងឺនៅលើពងស្បារបស់គាត់វារលាកចាឬក៏គាត់មានបញ្ហានឹងប្រដាប់បញ្ចេញទឹកនោមណាចាឬក៏កន្លែងកពេញទឹកម៉ូតគាត់ហ្នឹងគាត់រលាកក៏អាចធ្វើឲ្យមានផលសំខាន់ដល់ការបញ្ចេញជីវិតឈ្មោះដែរចាករណីដែលមូលហេតុដែលអ្នកស្រីវិជ្ជបណ្ឌិតបានរៀបរាប់ទាំងអស់បំបានទាំងផ្នែកខាងស្ត្រីក៏ដូចជាខាងភាគីបុរសនោះតែទាំងអស់នេះគឺសុទ្ធតែមានមធ្យោបាយដោះស្រាយបានវិទ្យាសាស្ត្រអាចជួយព្យាបាលពួកគាត់បានដើម្បីឲ្យគាត់អាចមានលទ្ធភាពបង្កកំណើតវិញបានចាវាមានយើងអាចជួយបានបងអាចជួយដោយបើសិនជាករណីធ្ងន់ធ្ងរខ្លាំងអានឹងត្រូវប្រកាសនៅខាងក្រៅណាបងចាហើយបើសិនជាករណីល្មមហើយមានដៃស្បូនគាត់នៅល្អពីនៃភាគីខាងស្ត្រី
ដៃស្បូនគាត់ល្អនឹងយើងអាចត្រឹមតែបញ្ចូលរែងនៃជីវិតឈ្មោះបញ្ចូលទៅក្នុងស្បូនរបស់គាត់ដើម្បីជួយពន្លឿននិងបន្ថយនៃឧបសគ្គនៃការហែលរបស់មេជីវិតឈ្មោះតាមរយៈមាត់ស្បូនហ្នឹងទៅជួបនឹងមេជីវិតនេះអាហ្នឹងតារាងគេថាអង្គាណាចុងអង្គក្រោយជរិនចាអាតមធ្យោបាយទាំងអស់នេះសិតតែយើងអាចធ្វើបាននៅក្នុងមន្ទីរពេទ្យកាឡាម៉ែតដែលស្រីវិជ្ជបណ្ឌិតកំពុងតែធ្វើការបានតែការបញ្ជាក់បញ្ចូលមេជីវិតឈ្មោះនៅក្នុងស្បូនរបស់ស្ត្រីឯចំណែកឯការដែលបញ្ចូលនៅខាងក្រៅយើងអត់ទាន់មានលទ្ធភាពទេចាថ្មីត្បិតតែថាឥឡូវនេះយើងមិនទាន់មានលទ្ធភាពធ្វើមែនការបង្កាត់ជីវិតកូននៅខាងក្រៅនេះក៏ប៉ុន្តែនាងខ្ញុំចង់ឲ្យលោកស្រីវិជ្ជបណ្ឌិតជួយជម្រាបប្រិយមិត្តឲ្យបានជ្រាបផងថាតើការបង្កាត់នៅខាងក្រៅហ្នឹងគេមានដំណើរការយ៉ាងម៉េចនិងធ្វើយ៉ាងម៉េចទៅដែរចាដំបូងគឺគេធ្វើឲ្យមេជីវិតនេះយើងទុំសិនគេដោយចាក់ថ្នាំអុកម៉ូនមួយយ៉ាងគេហៅ FSH follicular stimulating hormone ដើម្បីឲ្យមេជីវិតនេះវាទុំឲ្យបានច្រើននៅជំហានទុំយ៉ាងហោចក៏បាន5ទៅ10ដើម្បីបានបងមេជីវិតនេះចេញមកខាងក្រៅហើយបានគេប្រកាសជាមួយនឹងមេជីវិតឈ្មោះនោះក៏យើងត្រូវបូមពីបរោះជាប្តីមកតែបុកចាយើងមានវិធីមួយគេហៅគឺគាត់លេងខ្លួនឯងដើម្បីបានតកាមនឹងមកហើយយកតកាមនឹងមកលាងវាឲ្យសម្អាតលាងវាឲ្យស្អាតយកអាងាប់ចេញទៅយើងយកតែរស់ទេយើងមកដាក់ប្រកាសជាមួយនឹងមេជីវិតនេះនឹងចាហើយបើសិនជាមេជីវិតឈ្មោះករណីធ្ងន់ធ្ងរខ្លាំងយើងអាចប្រើវិធីមួយទៀតគឺគេចាក់បញ្ចូលមេជីវិតឈ្មោះនឹងចូលទៅក្នុងមេជីវិតនេះតែម្ដងហើយវិធីដំបូងទី1ដែលខ្ញុំនិយាយហ្នឹងគេគ្រាន់តែដាក់វាឲ្យវានៅចិត្តគ្នាវាកាត់នៅខ្លួនឯងណាចាហើយវិធីទី2គេអាចចាក់បញ្ចូលតែម្ដងជីវិតនេះជីវិតឈ្មោលពីបោកចូលគ្នានឹងហើយបន្តមកទៀតតើត្រូវទៅណាទៀតទៅជីវិតចាបន្តពីមកទៀតបន្តពីយើងដាក់បង្កាត់ហើយនៃជីវិតឈ្មោលហើយនៃជីវិតនេះបង្កាត់គ្នាហើយវាកើតជាអន្តយងមកចាជាកូនមកកូនហ្នឹងអាយុបានគេមើលសង្កេតមើលថាកោសិកានោះវាបែកជាកោសិកា2កោសិកា4ទៅមើលតាមគុណភាពរបស់វាបើសិនជាគុណភាពល្អมันគេចាក់អន្តយងនឹងចូលទៅក្នុងស្បូនរបស់គាត់វិញចាហើយកូននោះហើយអំរយងកូនហ្នឹងនឹងលូតលាស់តាមធម្មតានៅក្នុងពោះម្ដាយមិនគ្មានផលវិបាកអីទេជាទូទៅចាជាទូទៅបើសិនជាវាចាប់ជាប់ជាមួយនឹងស្ទប់រដូវរបស់ម្ដាយអានឹងវាជាប់វាអាចវិវត្តទៅជាកូនដូចយើងកូនយើងធម្មតាអញ្ចឹងតែក៏មានករណីមិនជាប់ដែរចាមានករណីមិនជាប់ដែរវាមានតែ30ទៅ40%ទេដែលជោគជ័យចាហើយចុះប៉ុន្តែបើសិនជាក្នុងករណីជាប់ក្នុងពោះម្ដាយកូននោះវាអាចលូតលាស់ទៅក្នុងពោះហើយតើស្ត្រីជាម្ដាយនឹងអាចមានរងផលវិបាកអ្វីពេលកំពុងពោះនិងពេលក្រោយសម្រាលដែរទេឬក៏ជាដូចជាករណីធម្មតាគឺជាករណីធម្មតាវិញបងមានគឺជាបញ្ហាអីទេព្រោះអីអាហ្នឹងមុននឹងគេបញ្ចូលគេមើលអំពីយ៉ងហ្នឹងតើកូនហ្នឹងមានលក្ខណៈល្អអត់បើសិនជាកូននឹងអត់ល្អគេអត់បញ្ចូលដែរចាហើយបើសិនជាកូននឹងធម្មជាតិរបស់យើងបើសិនជាកូននឹងមានបញ្ហាគឺវាបញ្ចប់គាត់នឹងដោយខ្លួនឯងតែម្ដងចាមានន័យថាកូននឹងអាចវិវត្តបាន9ខែអាទិត្យវាអាចរលូតទៅវិញឬក៏អីពីទៅតាមមូលហេតុដែលដូចធម្មជាតិរបស់យើងអញ្ចឹងព្រោះមូលធម្មជាតិយើងមានកូនហើយអាចរលូតអាចអីអញ្ចឹងការធ្វើហ្នឹងក៏វាដូចគ្នាដែរវាអាចរលូតអាចអីទៅដូចធម្មជាតិវិញដែរបងចាដូច្នេះនាងខ្ញុំសូមអរគុណអ្នកស្រីវិជ្ជបណ្ឌិតណាដែលបានអនុញ្ញាតឲ្យនាងខ្ញុំធ្វើបទសម្ភាសន៍ស្ដីអំពីការជួយបង្កកំណើតក្នុងតាមបែបវិទ្យាសាស្ត្រសម័យថ្មីនេះអរគុណច្រើនចាជំរាបលាចាជំរាបលា